បាទបាទទូរទស្សន៍ស្រីកជនយើងខ្ញុំសូមភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររបស់យើងរូបទៀតគឺលោកថារិទ្ធដែលប្រចាំការនៅក្នុងខេត្តកំពង់ឆ្នាំងលោកសុខៈបាទលោកតរិទ្ធជំរាបសួរបាទជំរាបសួរបាទបាទលោកតរិទ្ធមានអ្វីរាយការណ៍ព្រឹកនេះបាទបាទព្រឹកនេះខ្ញុំមានព័ត៌មានគ្រោះថ្នាក់ចរាចរណ៍មួយបាទគ្រោះថ្នាក់ចរាចរណ៍ទៅហើយម៉ូតូមកពីទីការបាទឆ្លងឆ្នាំងត្រូវរថយន្តវីយូបុកបាទបណ្ដាលឲ្យស្លាប់ឬក៏ត្រឹមតែរងរបួសទេលោកតរិទ្ធបាទរបួសធ្ងន់មួយស្រាលមួយបាទធ្ងន់មួយស្រាលមួយហើយកើតឡើងនៅពេលណាសំជិញបាទបាទបាទបរិសុទ្ធទីអ្នកបានរងរបួសធ្ងន់នឹងស្រាលនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលមានរថយន្តវីយូមួយគ្រឿងបានបុកម៉ូតូពួកគាត់នៅពេលដែលគាត់បានជិះឆ្លងកាត់ផ្លូវជាតិក្រោយពីចេញពីទីការបាទហើយការនេះបានកើតឡើងនៅវេលាម៉ោង 12:30 និង 30 នាទីថ្ងៃត្រង់ថ្ងៃ17ខែវិច្ឆិកាបាទនៅតាមបណ្ដោយព្រៃជីលេខ5ចំណុចផ្សារស្មែតក្នុងភូមិស្មែតឃុំស្វាយជ្រុំស្រុករលាគីបាទបាទមកតកិច្ចនគរបាលចរាចរណ៍ស្រុករលាគីបានឲ្យដឹងថាជនរងគ្រោះទាំងពីរនាក់នោះទី1ឈ្មោះនូសរិទ្ធអាយុ47ឆ្នាំជាអ្នកបើកម៉ូតូបានរងរបួសស្រាលនិងទី2ឈ្មោះឈិនសុផានអាយុ52ឆ្នាំជាអ្នកពីក្រោយបានរងរបួសធ្ងន់មកពួកគាត់ទាំងពីរនាក់រស់នៅក្នុងភូមិសន្ទូចឃុំត្រៃថ្មីស្រុករលាគីបាទបាទមុនពេលការខែបាទគាត់ទាំងពីរនាក់ហ្នឹងបានជិះម៉ូតូម៉ាក Dream Honda Dream 125ពណ៌ខ្មៅបាទសេរី2012បានចេញពីទីការបើកតាមផ្លូវលំចេញពីវត្តស្លៀងក្នុងដំណើរទីកាមកលេចអំពីឆ្លងផ្លូវកាត់ផ្លូវជាតិក៏ស្រាប់តែមានរថយន្តម៉ាក Vigo ពណ៌ស្ករពាក់ស្លាកលេខភ្នំពេញ2 8555បាទបានបើកពីជើងទៅត្បូងយ៉ាងលឿនហើយមកដល់ចំណុចដល់ហេតុហើយជន់ប្រាំងមិនទាន់ក៏បានបុកម៉ូតូនឹងចំពីក្រោយបាទបុកអូសជាង10ម៉ែត្របណ្ដាលឲ្យជនយកគ្រោះទាំងពីររងរបួសធ្ងន់នឹងត្រាវបាទបាទលើសមត្ថកិច្ចចាត់ចែងយ៉ាងម៉េចហើយចំពោះរថយន្តនិងម្ចាស់រថយន្តបាទក្រោយពីការហេតុគឺជនរងគ្រោះត្រូវបានដឹកមកកាន់មន្ទីរពេទ្យចំណែករថយន្តនោះត្រូវបានសមត្ថកិច្ចនគរបាលចរាចរណ៍ខេត្តទូកយកមកព្រះថាទុកនៅស្នងការដ្ឋានហើយនៅវិលថ្ងៃក៏ដែរនេះដែរបានសាច់រឿងនេះគឺបានជាចោទចារគ្នាត្រូវរើនេះហើយបាទខាងរថយន្តនោះបានសងទៅជនរងគ្រោះទាំងពីរនាក់នោះដោយឈ្មោះជនសុផានជាអ្នករបួសធ្ងន់នោះទទួលប្រាក់សំណងបាន700ដុល្លារចំណែកម្នាក់ទៀតនោះទទួលសងបាន500ដុល្លារបាទបាទអរគុណច្រើនបាទជំរាបលាលោកថរិតបាទបាទជំរាបលាបាទទូរទស្សនិកជនជាទីមេត្រីទោះបីជាការសម្រុះសម្រួលបានបញ្ចប់ទៅហើយយ៉ាងណាក្តីប៉ុន្តែខ្ញុំក្រនជំរាបជូនជាគោលការណ៍ទូទៅនៅក្នុងច្បាប់កាលណាបើកបរបណ្ដាលឲ្យមានការរបួសស្នាមដែលអសមត្ថភាពមិនអាចបំពេញការងារស្មើឬក៏ចាប់ពី8ថ្ងៃឡើងលើទៅគឺថាអាចមានទោសពីរទាំងទោសព្រហ្មទណ្ឌនិងទោសពីនៃជាប្រាក់ប៉ុន្តែទោសព្រហ្មទណ្ឌវាតិចអាចជាប់ពន្ធនាគារ4-5ថ្ងៃអញ្ចឹងណាបាទអរគុណបាទឥឡូវសូមអនុញ្ញាតជួបភ្នាក់ងារមួយរូបទៀតចុងក្រោយបាទជួបនឹងលោកវិសិទ្ធប្រចាំការនៅក្នុងខេត្តស្វាយរៀងព្រៃវែងម្ដងបាទជម្រាបសួរលោកវិសិទ្ធបាទសូមជម្រាបសួរលោកបតានិងលោកសុខៈបងបាទជម្រាបសួរបាទហើយព្រឹកនេះមានព័ត៌មានអ្វីដែរបាទបាទព្រឹកនេះគឺមានព័ត៌មានគឺខេត្តស្វាយរៀងបានធ្វើពិធីប្រណាំងទូកងើនិងទូកបីសន្លឹកដើម្បីអបអរពិធីបុណ្យអុំទូកសម្រាប់ប្រខាទាំងអស់មកបាទបាទសូមអញ្ជើញបាទតែតបកាលពីថ្ងៃទី16វិច្ឆិកាកន្លងទៅនេះបាទគឺខេត្តស្វាយរៀងបានប្រារព្ធពិធីបុណ្យអុំទូកតាមពិធីប្រណាំងទូកមួយដ៏ធំមួយនៅក្នុងទន្លេវៃកូដែលស្ថិតក្នុងសង្កាត់ស្វាយរៀងក្រុងស្វាយរៀងបានការអញ្ជើញចូលរួមជាអធិបតីពីរាជសំណាក់លោកសុខទេវបណ្ឌិតម៉ែនសំអនមកអបនាយករដ្ឋមន្ត្រីបាទហើយក្នុងនោះដែរគឺប្រកាសខាងប្រតិភូក៏ដូចជាវិជ្ជាបរដ្ឋដែលចូលរួមអបអរសាទរក្នុងពិធីបុណ្យអុំទូកនេះប្រមាណជា10,000អ្នកផងដែរបាទហើយក៏សូមបញ្ជាក់ថាពិធីបុណ្យអុំទូកនេះសម្រាប់ខេត្តស្វាយរៀងគឺបានធ្វើឡើងដល់ចំនួន4មហាហើយលើកទី1ទៅបានព្រួតស្ដាមគាត់ធ្វើចំឡើងដោយលោកមីអាដាមសម័យ62អគ្គអតីតអគ្គស្នងការនគរបាលជាតិបាទដែលការពីគាត់នៅរស់បាទហើយសម្រាប់ឆ្នាំ2013ទីជឿទី4ហើយដែលបានថាខាងស្វាយរៀងបានចំពិធីបំទុកនេះហើយព្រួតស្គាល់សង្កលបាទគឺថានៅពិធីបំទុកឆ្នាំនេះគឺមានខាង
ជនជាតិបរទេសដែលជនជាតិអាឡម៉ង់នោះចំនួនទីទូបានជឿនចូលរួមធ្វើខំការបង្កើតអាឡម៉ង់នោះគឺផងដែរបាទថាជនជាតិអាឡម៉ង់នេះគឺតំណាងឲ្យទូរបស់ក្រុមហ៊ុនទេសចរអសរាបាទបាទហើយទៅមកចាក់ថានៅក្នុងពិធីបុណ្យអំទូកតាមមូលនេះគឺមានទូកដែលចូលរួមចំនួន47ទូកបាទហើយក្នុងនោះទូកញោប្រភេទ22អ្នកនោះគឺមានចំនួន40ទូកនិងទូកអំ3ចម្លាក់បែប33អ្នកនោះគឺចំនួន7ទូកបាទហើយសម្រាប់អសិលទីគឺលេខ1ចំនួនទូកបានទៅទូកកងរាជអាវុធហត្ថខេត្តសៀមរាបនិងទូកកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីបាទហើយក្នុងទេលីលេខ1នេះគឺរង្វាន់បានមួយខាត់មួយទូកបាន1,600,000រៀលបាទហើយនឹងមានទាំងអាវយឺតនិងមានទាំងនឹងវិញ្ញាណជាឧបធម្មបន្ថែមពីលើនឹងផងដែរហើយសម្រាប់ទូកដែលបានលេខសម្រាប់ទីនេះគឺឧបធម្ម1,400,000ហើយគួរបញ្ជាក់ផងដែរថានៅក្នុងសកម្មភាពប្រអមទូកប៉ុណ្ណឹងទូកនៅថ្ងៃនោះដែរគឺយើងឃើញមានប្រជាពលរដ្ឋមកពីខាងបណ្ដាខេត្តផ្សេងៗគាត់និយាយថា30នាទីនៅក្នុងខេត្តព្រៃស្វាយរៀងបាទពិសេសក៏ខេត្តព្រៃវែងក៏បានអញ្ជើញទៅចូលរួមដែរហើយក៏មានការអបអរសាទរហើយមានការបងតំពីខនសឺតលេងកំសាន្តអបអរកម្មវិធីរហូតដល់ម៉ោង11យប់ផងដែរបាទអូបាទអរគុណសូមជម្រាបលាលោកពិសិដ្ឋបាទបាទសូមអរគុណសូមជម្រាបលាបាទបាទបាទទូរទស្សនិកជនជាទីមេត្រីពេលវេលាបានមកដល់ទីបញ្ចប់ទៅហើយប៉ុន្តែខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានខ្លីនៃការវិវត្តវិវាទរបស់គណៈកម្មការនីនៅរោងចក្រ SL បន្តិចសិនតាមប្រភពព័ត៌មានច្បាស់ការបានដឹងថានៅថ្ងៃទី20ស្អែកនេះខាងតំណាងគណៈកម្មការនិងភាគីថៃរោងចក្រនឹងចាប់ផ្ដើមជួបប្រជុំគ្នានៅក្នុងរោងចក្រ SL ដើម្បីបញ្ចប់បញ្ហាផ្សេងៗដែលអាចនឹងកើតឡើងប៉ុន្តែខាងភាគីសហជីពស៊ីកាដូលោកបានលើកឡើងថាការជួបជុំគ្នានៅថ្ងៃស្អែកនេះគឺថាមិនទាន់ដឹងអំពីអិរិយាបថរបស់ខាងភាគីរោងចក្រថាពិតជាព្រមទទួលយកតំណាងគណៈកម្មការ19រូបដែលបានបញ្ឈប់នោះឬក៏យ៉ាងណានោះទេប៉ុន្តែខាងសោជនរបស់រដ្ឋាភិបាលគឺបានចេញមកឲ្យរោងចក្រទទួលយកគណៈកម្មការនីឬក៏តំណាងគណៈកម្មការដែលជាមន្ត្រីសហជីពទាំង19អ្នកនឹងចូលធ្វើការវិញហើយក្នុងករណីណាដែលខាងភាគីរោងចក្រមិនព្រមទទួលយកគណៈកម្មការនីតំណាងសហជីពទាំង19អ្នកនឹងចូលធ្វើការវិញទេគឺឲ្យក្រសួងការងារនឹងគឺថាចាត់ការទៅតាមផ្លូវច្បាប់ចំពោះរោងចក្រហ្នឹងអញ្ចឹងបានថាស្អែកនេះគឺថាភាគីខាងតំណាងសហជីពនិងគណៈកម្មការជួបប្រជុំជាមួយភាគីខាងរោងចក្រដើម្បីចូលធ្វើការវិញយ៉ាងណាយ៉ាងណីយើងរងចាំមើលស្ថានភាពបន្តទៅទៀតសិនគ្រាន់តែជូនដំណើរវិវត្តប៉ុណ្ណឹងដែលកន្លងទៅបានសម្រេចចំនួន6ចំណុចកន្លងបាទ6ចំណុចហើយមានន័យថាទី1នោះឯកភាពគ្នារក្សាកងកម្លាំងសន្តិសុខនៅក្នុងរោងចក្រវិញទី2គឺបងប្អូនគណៈកម្មការនីដែលមិនទាន់បើកប្រាក់ខែខែសីហានិងខែកញ្ញាអាចទៅបើកនៅរោងចក្របាទទី3គឺថាបងប្អូនកម្មករនីពីគីរោងចក្រយល់ព្រមថាប្រាក់បើកប្រាក់ឈ្នួលត្រឹមតែ 50% នៅក្នុងពេលធ្វើកោតកម្មនិងប្រាក់អត្ថប្រយោជន៍ផ្សេងផ្សេងទៅទៀតប៉ុន្តែថាវិការមិនលៀនរៀលទៅបើកជូនកម្មករនីហ្នឹងគឺខាងរោងចក្រហ្នឹងអត់មានទេគឺមានតែខាងក្រសួងការងារលោកអន្តរាគមទៅខាងនេះផងខាងនោះផងដើម្បីរកថាវិការមកបើកជូនដល់បងប្អូនកម្មករនីបាទមានចំណុចមួយចំនួនទៀតដែលមិនទាន់ត្រូវគ្នាជាពិសេសរឿងស្នើសុំដកលោកមេសថាដែលជាអ្នកគ្រប់គ្រងនៅក្នុងរោងចក្រក្រុមហ៊ុនហ្នឹងគឺថាទុកជូនក្រសួងការងារនិងលោកមិសថាធ្វើការងារនេះដើម្បីបង្ហាញថាមិនជាប់ពាក់ព័ន្ធនឹងរោងចក្រតរទៀតទេបាទអរគុណអញ្ចឹងជូនប៉ុណ្ណឹងតាមដានទាំងអស់គ្នានៅពេលក្រោយតរទៀតបាទសូមអនុញ្ញាតបាទហើយមកបន្តនេះលោកអ្នកសូមបន្តតាមដានទស្សនានៅការផ្សាយបន្តទៀតគឺជាមួយនឹងកញ្ញាសេឡាននិងលោកមិត្តធីលោកបានផ្ដល់ជូននូវព័ត៌មានសំខាន់តាក់ទងទៅនឹងបទរំលឹកករណីគ្រោះថ្នាក់ចរាចរណ៍ផ្សេងដែលសល់ប្រហែលថ្ងៃកន្លងមកនោះគឺរឿងរ៉ាវច្រើនណាស់បាទអញ្ចឹងលោកអ្នកកុំភ្លេចតាមដានទស្សនាបន្តពីចប់មកយើងខ្ញុំទៅបាទនៅពេលនេះខ្ញុំបាទទូចសុខខ្ញុំបាទជឿនមត្រាសូមអរគុណសូមគោរពលាស្អែកជួយគ្នាចាប់ពីម៉ោង6ព្រឹកតទៅ